បាទសូមជម្រាបសួរបាទសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel LEAPPENG Tutorial សាជាថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទៀតចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៃការកែប្រែបាទគឺ update នៅ time របស់យើងបាទdate time របស់យើងខាងក្រោមនេះគឺពេលវេលារបស់យើងគឺវាដើរអត់ត្រូវណាការដើរអត់ត្រូវនេះវាអាចមកពីទី1ថ្មស៊ីម៉ូសរបស់យើងវាអាចអស់អញ្ចឹងណាហើយមួយទៀតគឺមកពីយើងធ្វើការដូរ country ណាដូរប្រទេសរបស់យើងហ្នឹងឬក៏មកពីដូរគេហៅថា time zone ណាអញ្ចឹងវាខុស time zone ប្រទេសគ្នាអញ្ចឹងវាអត់ត្រូវទេអញ្ចឹងណាអញ្ចឹងដូចរបស់ខ្ញុំអញ្ចឹងវាខុសវាត្រូវទេនៅពេលនេះវាម៉ោង9នេះប៉ុន្តែខុស3ម៉ោងអញ្ចឹងឃើញទេម៉ោងស្មើនេះគឺម៉ោង9ហើយម៉ោង9 3នាទីដល់ពេលនៅក្នុងកុំព្យូទ័ររបស់ខ្ញុំម៉ោង6អញ្ចឹងឥឡូវខ្ញុំធ្វើការបង្ហាញអំពីការផ្លាស់ប្ដូរវាឬក៏អាប់ដេតវាឥឡូវយើងអត់មានអីពិបាកទេយើងគ្រាន់តែចុចទៅលើវាទៅយើងអាចចូលទៅឥឡូវចេះខ្ញុំប្រាប់ងាយស្រួលទៅបាក់ចូលអញ្ចឹងក៏បានដែរយើងចូល control panel បាទ control panel ហើយយើងរកអូខេ time date time អូខេនេះខ្ញុំចុចលើនឹងបណ្ដោយទៅនេះឃើញទេគេដាក់ date and time នេះយើងគ្រាន់តែចុចលើវាមកអញ្ចឹងយើងត្រូវឲ្យវាប្រើប្រាស់អ៊ីនធឺណិតណាបើយើងឆេងតាមអ្វីដែលយើងត្រូវធ្វើគឺវាអត់ត្រូវទេណាឥឡូវខ្ញុំបដូរ time zone បណ្ដោយទៅវាមាន2ជម្រើសណាទី1យើងបដូរ time zone ណាឥឡូវវានៅ time zone ដក08អាហ្នឹងនៅប្រទេសអានេះដូចនៅ Pacific នេះនៅប្រទេសស្អីគេកាណាដាណាវាអត់ត្រូវគ្នាមួយកម្ពុជាយើងយើងគឺដូចជាបូក7ហើយអូខេឥឡូវបូក7យើងទៅមើលបូក7មិនកម្ពុជាទេដូចជាយើងដាក់ time zone បឹងកក់ណាបឹងកក់និងកម្ពុជាយើងវាពេលវេលាត្រូវគ្នាច្រឡំកម្ពុជាណាវាមានតា time zone ភ្នំពេញប៉ុន្តែនៅក្នុងនេះដូចជាអត់ដាក់ទេភ្នំពេញអញ្ចឹងយើងយកនិយាយទៅឲ្យតែ time zone បូក7គឺត្រូវនឹងប្រទេសយើងណាយើងដាក់បាងកកទៅបាងកកហាណូយអីគឺទៅគ្នាហ្នឹងឯងយើងមើលនេះបាងកកហាណូយចាកាតានេះគឺនិយាយទៅ time zone ម៉ោងពេលវេលាវាគឺដូចប្រទេសយើងអញ្ចឹងណាអញ្ចឹងយើងយកមកបាងកកហ្នឹងទៅឲ្យតែបូក7ណាឲ្យតែបូក7នេះបូក07នេះគឺត្រូវហើយអញ្ចឹងយើងចុចមកហើយយើងធ្វើការអូខេវាទៅអញ្ចឹងយើងមើលម៉ោងគឺម៉ោង9វិញណាឥឡូវមួយទៀតគឺយើងអាប់ដេតដោយប្រើប្រាស់អ៊ីនធឺណិតណាម៉ោងនៅក្នុងអ៊ីនធឺណិតរបស់យើងនិយាយទៅម៉ោងនៅក្នុងអ៊ីនធឺណិតប៉ុណ្ណាគឺម៉ោងប៉ុណ្ណឹងហ្មងម៉ោងកុំព្យូទ័រយើងប៉ុណ្ណឹងដោយយើងអាប់ដេតនៅការប្រើប្រាស់អ៊ីនធឺណិតណាអញ្ចឹងយើងគ្រាន់តែចុចកន្លែង internet time នេះមកយក setting នេះមកនេះឃើញទេអញ្ចឹងយើងឥឡូវខ្ញុំធ្វើការផ្លាស់ប្ដូរវាបន្តិចសិនឥឡូវខ្ញុំបដូរទៅ time zone ផ្សេងអូខេឥឡូវខ្ញុំបដូរទៅអាចថាទៅបូក4ចុះឥឡូវវាផ្លាស់ប្ដូរវាទៅជាម៉ោង6វិញហើយឥឡូវយើងធ្វើការ update ជាមួយ internet ណាឥឡូវយើងចុចកន្លែងនេះ internet time នេះយើងយកកន្លែងchange setting នេះមកហើយយើងធ្វើការនេះចុច update now ណាយើងចុច update now គឺវានឹងធ្វើការ update ទៅតាម internet ម៉ោង internet ប៉ុណ្ណាគឺវាប៉ុណ្ណឹងតែម្ដងឥឡូវយើងធ្វើការរងចាំសិនវាដាក់ឲ្យ please wait នេះបាទវាកំពុងតែទាញយកមកយើងធ្វើការចាំវាបន្តិចអញ្ចឹងវា error អញ្ចឹងគឺយើងត្រូវ update ម្សាទៀតជួនកាលមកពី internet យើងទៅអត់ដល់អញ្ចឹងណាដល់ពេលវាដាក់ successfully គឺអូខេគឺម៉ោងយើងត្រូវហើយណាចាំតិចសិនឥឡូវនេះឥឡូវយើងចាំតិចសិនបើសិនជាវាដាក់ successfully អូខេហើយអញ្ចឹងយើងមកយើងគឺត្រូវតែម្ដងនេះ error យើងធ្វើសាដើមទៀតយើងធ្វើវាដដែលទៅនេះធ្វើការចាំតិចសិនអានេះប្រហែលជាអ៊ីនធឺណិតខ្ញុំ slow ឬក៏មិនហ្នឹងណាមកវា error អញ្ចឹងដូចថាវាទាញមកអត់ដល់មកអត់បានវាដាក់ថា error អញ្ចឹងឥឡូវខ្ញុំអាចដេកភាសាទៀតបើភាសាទៀតវាអត់ដើរមានតែទៅបដូរ time zone ហ្នឹងឯងព្រោះអ៊ីនធឺណិតខ្ញុំវា
đôi biết bên này bàn tay ở đang thằng bị server với ở từ mà server smart cứ nhầm xe pi tu sạp chẳng ấy vì ở đôi dừng prao wifi vì dừng prao wifi cứ trừ mà cứ hai chỉ mau bị internet nhom thế này anh ấy ai tham bị internet nhom chẳng nhom thua ca app đem xa thiệt bữa sân việc bàn thế nhom ai tập đồ tham xuống đó chừng rồi nhưng cứ miền pi nữa nhưng thời ca pra internet riêng còn thì chứ anh ấy phải chỉ mau bị internet nhom dư để chẳngបញ្ហានេះគឺបញ្ហាតាក់ទងជាមួយនឹង browser បើសិនជា browser យើងវាចេញឲ្យបដូរ time zone គឺយើងតែ update នៅក្នុង internet ហ្នឹងតែឥឡូវវាមិនទៀមទាទេឥឡូវខ្ញុំសុំ cancel អាហ្នឹងចោលទៅវាអត់ខុសគ្នាទេបាទអានេះប្រហែលយើងមកពី internet ខ្ញុំ slow នេះវាធ្វើទុកឥឡូវយើងគ្រាន់តែបដូរ time zone ទៅបូក7ទៅបានណាបូក07យើងយកអាណាយកទៅឲ្យតែបូក07ណាកតុយ00ហ្នឹងយើងយកទៅគឺម៉ោងវាគឺត្រូវម៉ោងឥឡូវយើងផ្លាស់ប្ដូរទៅអូខេយើងអូខេគឺម៉ោង9វិញណាឃើញទេអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការផ្លាស់ប្ដូរ time zone date time ណាពេលវេលានៅក្នុងកុំព្យូទ័ររបស់យើងវាដើរអត់ត្រូវអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងហើយបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការបង្ហាញបងប្អូននៅចម្ងល់របស់បងប្អូនហើយបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ